ទូរទស្សនិកជនជាទីគោរពឯកឧត្តមកែវកំចានចុះចែកអំណោយជូនប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅក្រុងសេរីសោភ័ណ្ឌនាព្រឹកថ្ងៃទី6ខែតុលាឆ្នាំ2022ឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែវកំចានតំណាងដល់ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអមដំណើរដោយអ្នកតំណាងរាស្ត្រមណ្ឌលខេត្តបន្ទាយមានជ័យបានអញ្ជើញចុះសួរសុខទុក្ខប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ដែលបានជម្លៀសមករកទីទួលសុវត្ថិភាពនៅក្នុងសង្កាត់ព្រះពន្លាក្រុងសេរីសោភ័ណ្ឌខេត្តបន្ទាយមានជ័យជាប្រជាពលរដ្ឋចាស់ជរាក្រីក្រសរុបប្រមាណ115គ្រួសារក្នុងឱកាសនោះផងដែរអាយដមបាននាំយកអំណោយរបស់សម្តេចនាយកហ៊ុនសែននិងសម្តេចកតេព្រះបណ្ឌិតបុរនីហ៊ុនសែនមកប្រគល់ជូនដោយក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាមមីមួយកេះខិត1និងថវិកាមួយចំនួនតាមលោកស្រីសុផលដែលជាអភិបាលក្រុងស្រីសោភ័ណ្ឌបានបញ្ជាក់ថាចាប់តាំងពីថ្ងៃទី20ខែកញ្ញាឆ្នាំ2022មកទល់នឹងបច្ចុប្បន្នទឹកជំនន់នៅតែបន្តកើតឡើងជារៀងរាល់ថ្ងៃបង្កឲ្យមានការប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន7សង្កាត់ស្មើនឹង29ភូមិប៉ះពាល់ដល់ផ្ទះសំបែងចំនួន594ខ្នងមនុស្សចំនួន2921នាក់លង់ទឹកស្លាប់ចំនួន1នាក់ជម្លៀសមករកទីទួលសុវត្ថិភាពចំនួន115គ្រួសារដំណាំកសិកម្មប៉ះពាល់ស្រូវ1528ហិកតាដំណាំរួមផ្សំ14ហិកតាសាលារៀន3កន្លែងនិងផ្លូវ63ខ្សែឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែវកំចានបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាក់សុសុខទុក្ខពីសំណាក់សម្ដេចនាយកហ៊ុនសែននិងសម្ដេចកតេព្រះបណ្ឌិតបុរនីហ៊ុនសែនដែលសម្ដេចទាំងពីរតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋជានិច្ចឯកឧត្តមបន្តថាអំណោយដែលបានយកមកផ្ដល់ជូននៅពេលនេះទោះមានភាពតិចតួចពុំអាចផ្គត់ផ្គង់បានយូរអង្វែងតែបានជួយសម្រាលការលំបាកបានមួយគ្រាដែរឯកឧត្តមក៏បានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់ត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ការពារអាយុជីវិតពិសេសកុមារតូចៗដែលសប្បាយនឹងការលេងទឹកព្រោះជាក់ស្ដែងសម្រាប់ខេត្តបន្ទាយមានជ័យគឺសរុបអ្នកលង់ទឹកស្លាប់ចំនួន14អ្នកហើយទូរទស្សនិកជនជាទីគោរពគណៈកម្មការអន្តរក្រសួងចុះពិនិត្យនិងវិដំឡៃបញ្ចប់សុពលភាពលើគម្រោងការងារស្ថាបនាផ្លូវចំនួន2គម្រោងនៅខេត្តកំពង់ស្ពឺនិងខេត្តតាកែវអាយដាំបណ្ឌិតសួសកុងរដ្ឋលេខាធិការប្រចាំការក្រសួងអភិវឌ្ឍជនបទនិងជាអនុប្រធានគណៈកម្មាធិការលទ្ធកម្មក្រសួងតំណាងអាយដាំបណ្ឌិតសភាចារអុករាប៊ុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទរួមដំណើរដោយអាយដាំហួតសារឹមអនុរដ្ឋលេខាធិការបានដឹកនាំគណៈកម្មការអន្តរក្រសួងរួមមានតំណាងក្រសួងអភិវឌ្ឍជនបទនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចុះត្រួតពិនិត្យនិងវាយតម្លៃផ្លូវចំនួន2គម្រោងនៅខេត្តកំពង់ស្ពឺនិងខេត្តតាកែវអាយដាមឧត្តមស្នេហ៍តូសៅពុទ្ធានាយករងនាយកដ្ឋានវិស្វកម្មក្រសួងការពារជាតិបានឲ្យដឹងថាគម្រោងការងារដែលគណៈកម្មការអន្តរក្រសួងកំពុងចុះត្រួតពិនិត្យនិងវាយតម្លៃបញ្ចប់សុពលភាពនេះពេលនេះមាន2គម្រោងរួមមានគម្រោងទី1ការងារស្ថាបនាផ្លូវក្រាលកៅស៊ូ2ជាន់ប្រភេទ DBST ចំនួន1ខ្សែប្រវែងសរុប8000ម៉ែត្រទទឹង6ម៉ែត្រចាប់ពីភូមិស្លាបលេងឃុំស្វាយរំពាទៅភូមិដូនពេញឃុំទួសាលាស្រុកបោសាតខេត្តកំពង់ស្ពឺគម្រោងទី2ការងារស្ថាបនាផ្លូវក្រាលកៅស៊ូ2ជាន់ប្រភេទ DBST ចំនួន1ខ្សែប្រវែង4200ម៉ែត្រទទឹង6ម៉ែត្រកម្រាស់2តឹកស្ថាបនាលូមូលមុខ3ចំនួន4កន្លែងលូមូលមុខ2ចំនួន4កន្លែងនិងលូមូលមុខ1ចំនួន3កន្លែងចាប់ពីភូមិស្រីក្រងរាជឃុំក្រាំងលាវទៅភូមិរះព្រៅឃុំត្រពាំងក្រសាំងស្រុកបាទីខេត្តតាកែវមានប្រសាសន៍ក្នុងឱកាសចុះត្រួតពិនិត្យផ្លូវនោះអាយដាំបណ្ឌិតសួសកុងបានលើកឡើងថាដោយអនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងអភិវឌ្ឍជនបទបានសហការជាមួយដៃគូអភិវឌ្ឍនិងស្ថាប័នពាក់ព័ន្ធនានាក្នុងការស្ដារឡើងវិញជួសជុលលើកកម្រិតនិងស្ថាបនានៅហេដ្ឋារចនាសម្ព័ន្ធជនបទ
រួមមានផ្លូវស្ពានលូគ្រប់ប្រភេទនិងសំណង់សិល្បៈការនៅតាមតំបន់ជនបទដើម្បីផ្ដល់និងបង្ខិតឲ្យចិត្តប្រជាជនជនបទនៅសេវាសាធារណៈនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋឯឧត្តមបណ្ឌិតសួរគង់បានបន្តថាផ្លូវលូដែលបានស្ថាបនារួចនៅពេលនេះគឺជាកិច្ចសហការរវាងក្រសួងអភិវឌ្ឍជនបទជាមួយនាយកដ្ឋានវិស្វកម្មក្រសួងការពារជាតិដែលសមិទ្ធផលទាំងនេះបានរួមចំណែកយ៉ាងសំខាន់ក្នុងការជួយសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិអន្តរជាតិការដឹកជញ្ជូនកសិផលផ្សេងៗនិងការលើកស្ទួយកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមូលដ្ឋានព្រមទាំងបានធ្វើឲ្យតំបន់នេះមានការអភិវឌ្ឍនិងកែប្រែមុខមាត់គួរឲ្យកត់សម្គាល់ក្រៅពីបានត្រួតពិនិត្យលើលក្ខណៈបច្ចេកទេសគុណភាពនិងសោភ័ណភាពសំណង់រួចមកគណៈកម្មការអន្តរក្រសួងបានសម្រេចវិដំឡៃបញ្ចប់សុពលភាពលើគម្រោងទាំងពីរតាមសំណូមពរគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តឧត្តរមានជ័យបានរៀបចំវគ្គបណ្ដុះបណ្ដាលនិងបញ្ជ្រាបការយល់ដឹងស្ដីពីសារៈសំខាន់នៃការបោះឆ្នោតនៅតាមគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនក្រោមអធិបតីភាពអាយដមមុកដារាអគ្គលេខាធិការរងកោជបអាយដមស៊ុំប៊ុនហុងអគ្គនាយកនៃអគ្គនាយកដ្ឋានអប់រំបណ្ដុះបណ្ដាលនិងព័ត៌មានសាធារណៈនិងលោកហ៊ុនវណ្ណិតអភិបាលរងខេត្តឧត្តរមានជ័យដែលវគ្គបណ្ដុះបណ្ដាលនេះប្រព្រឹត្តធ្វើឡើងក្នុងសាលប្រជុំសាលាខេត្តលោកស្រីត្រាន់សុគាប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តឧត្តរមានជ័យបានលើកឡើងថាគោលបំណងនៃវគ្គបណ្ដុះបណ្ដាលនេះគឺដើម្បីឲ្យសាធារណជនបានយល់ដឹងកាន់តែជ្រៅជ្រះនិងចូលរួមយ៉ាងសកម្មជាមួយការងារបោះឆ្នោតនិងពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតដែលកោជបោបានអនុវត្តប្រចាំឆ្នាំជារៀងរាល់ឆ្នាំឯកឧត្តមមុកដារាមានប្រសាសន៍លើកឡើងថាកោជបោបានយកចិត្តទុកដាក់អនុវត្តការងារដោយបានកំណត់ច្បាប់បទបញ្ជានីតិវិធីតាមលក្ខណៈ4ច្បាប់គឺការចោះឈ្មោះបោះឆ្នោតការចោះបញ្ជីបេក្ខជនគណៈបកនយោបាយការឃោសនាបោះឆ្នោតការរាប់សន្លឹកឆ្នោតនិងការប្រកាសផ្សាយលទ្ធផលនៃការបោះឆ្នោតដើម្បីធានាសិទ្ធិបោះឆ្នោតជូនដល់ប្រជាពលរដ្ឋខ្មែរដោយមានចែងក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងច្បាប់បោះឆ្នោតជាធរមានសម្ដៅរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខឲ្យប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវយុត្តិធម៌និងស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកប្រិមត្តទូរទស្សនិកជនជាទីគោរពមន្ទីរអភិវឌ្ឍជនបទខេត្តស្ទឹងត្រែងរៀបចំសិក្ខាសាលាពិគ្រោះយោបល់ថ្នាក់ខេត្តស្ដីពីការស៊ីជម្រៅលើលទ្ធផលពាក់កណ្ដាលអាណត្តិនៃការអនុវត្តផែនការសកម្មភាពថ្នាក់ខេត្តថ្នាក់ជាតិជំហានទី2ដោយមានកិច្ចសហការជាមួយអង្គការផែនអន្តរជាតិនិងអង្គការវឌ្ឍនភាពមន្ត្រីអភិវឌ្ឍជនបទខេត្តស្ទឹងត្រែងបានរៀបចំសិក្ខាសាលាពីគ្រូយោបល់ថ្នាក់ខេត្តស្ដីពីការពិនិត្យស៊ីជម្រៅលើលទ្ធផលពាក់កណ្ដាលអាណត្តិនៃការអនុវត្តផែនការសកម្មភាពខេត្តថ្នាក់ជាតិជំហានទី2ឆ្នាំ2019-2021លោកព្រំចន្ទថាប្រធានមន្ត្រីអភិវឌ្ឍជនបទខេត្តស្ទឹងត្រែងបានឲ្យដឹងថាសិក្ខាសាលានេះជាការងារពាក់ព័ន្ធទឹកស្អាតនិងអនាម័យជនបទហើយត្រូវបង្ហាញពីលទ្ធផលពាក់កណ្ដាលអាណត្តិនៃការអនុវត្តផែនការសកម្មភាពខេត្តនិងថ្នាក់ជាតិជំហានទី2ឆ្នាំ2019-2021មានដូចជាចំណុចជោគជ័យបញ្ហាប្រឈមដំណោះស្រាយនិងពិភាក្សាចំណុចអាទិភាពសំខាន់ៗដែលនឹងត្រូវអនុវត្តបន្តនៅចុងឆ្នាំ2022-2023ឲ្យទទួលបានជោគជ័យតាមផែនការដែលបានដាក់ចេញនៅក្នុងផែនការសកម្មភាពខេត្តជំហានទី2កិច្ចប្រជុំដ៏មានសារៈសំខាន់នេះនឹងប្រមូលរាល់មតិយោបល់ដើម្បីធ្វើជាធាតុចូលសម្រាប់បំពេញបន្ថែមសម្រួលនៅចំណុចខ្វះខាតចំពោះការអនុវត្តសកម្មភាពខេត្តជំហានទី2ឲ្យបានប្រសើរសម្រាប់ការអនុវត្តបន្តចាប់ពីពេលនេះរហូតដល់ឆ្នាំ2023លោកប៉ែនលីណាតអភិបាលរងខេត្តស្ទឹងត្រែងបានមានប្រសាសន៍ថាពាក់ព័ន្ធការងារទឹកស្អាតនិងអនាម័យជនបទនេះយោងតាមរបាយការណ៍របស់មន្ត្រីអភិវឌ្ឍជនបទខេត្តបានឲ្យដឹងថានៅក្នុងខេត្តស្ទឹងត្រែងផ្នែកទឹកស្អាតយើងសម្រេចបានជាង 84% ដោយឡែកអនាម័យជនបទយើងសម្រេចបានត្រឹមតែ 63% ប៉ុណ្ណោះ
យោងលើរបាយការណ៍យើងអាចវិដំឡៃនៅក្នុងឆ្នាំ2025ទឹកស្អាតយើងអាចនឹងទទួលបានជោគជ័យក្នុងការសម្រេចបានស្របតាមផែនការដែលបានដាក់ចេញប៉ុន្តែចំពោះអនាម័យជនបទវិញអាចនឹងមានផលវិបាកដោយសារកត្តាភូមិសាស្ត្រហើយបើចង់សម្រេចជោគជ័យលើការងារអនាម័យជនបទលុះត្រាតែមានការស្វះស្វែងប្រឹងប្រែងឲ្យបានខ្លាំងក្លាបំផុតពិសេសគឺការចូលរួមពីគ្រប់ផ្នែកគ្រប់វិស័យពាក់ព័ន្ធទាំងអស់នៅថ្នាក់ក្រោមជាតិលោកបន្តថាកត្តាភូមិសាស្ត្របានធ្វើឲ្យផ្នែកអនាម័យជនបទមានភាពលំបាកដោយសារខេត្តស្ទឹងត្រែងសម្បូរព្រៃឈើហើយមានជនជាតិដើមភាគតិចរស់នៅច្រើនដែលពេលខ្លះគាត់រស់នៅតាមបែបទំនៀមទម្លាប់ប្រជាពលរដ្ឋខ្លះរស់នៅដោយខ្វះអនាម័យប្រជាពលរដ្ឋខ្លះនៅតាមតំបន់ព្រៃភ្នំមិនប្រើប្រាស់បង្គន់អនាម័យបន្តបង់ពាសវាលពាសកាលប៉ុន្តែកិច្ចការងារទាំងនេះទាមទារឲ្យមានការអប់រំពន្យល់ឲ្យបានច្រើនដល់ប្រជាពលរដ្ឋដើម្បីឲ្យពួកគាត់បានយល់ដឹងលោកក៏បានជំរុញដល់មន្ត្រីអភិវឌ្ឍជនបទខេត្តអង្គការដៃគូអភិវឌ្ឍនិងអ្នកពាក់ព័ន្ធទាំងអស់ត្រូវខិតខំប្រឹងប្រែងចូលរួមសហការគ្នាឲ្យបានសកម្មក្នុងការអនុវត្តការងារទឹកស្អាតនិងអនាម័យជនបទដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខេត្តស្ទឹងត្រែងរស់នៅប្រកបដោយផាសុកភាពនិងមានជីវភាពល្អប្រសើរសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះអភិបាលខេត្តបាត់ដំបងដាស់តឿនអាជ្ញាធរនិងកងកម្លាំងប្រចាំការការពារតាមបន្ទាត់ព្រំដែនគោកត្រូវលុបបំបាត់ការឆ្លងដែនខុសច្បាប់និងត្រូវពង្រឹងការបង្ក្រាបជនល្មើសឆ្លងដែនគ្រប់ប្រភេទឲ្យបានក្នុងពិធីប្រកាសចូលកាន់មុខតំណែងប្រធានទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិភ្នំជីគីឡូ13អាយដាមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានដាស់តឿនដល់អាជ្ញាធរនិងកងកម្លាំងប្រចាំការពារនៅតាមបន្ទាត់ព្រំដែនគោកបន្តខិតខំបំពេញតួនាទីភារកិច្ចរបស់ខ្លួនឲ្យបានល្អត្រូវលុបបំបាត់ការឆ្លងដែនខុសច្បាប់និងត្រូវមានវិធានម៉ឺងម៉ាត់ក្នុងការទប់ស្កាត់នៅរាល់បទល្មើសនិងការលួចនាំចូលទំនិញគេចពន្ធខុសច្បាប់និងត្រូវពង្រឹងការបង្ក្រាបបទល្មើសឆ្លងដែនគ្រប់ប្រភេទឲ្យបានជាដាច់ខាតក្នុងឱកាសនោះដែរអាយដាមសុកលូក៏បានធ្វើការក្រើនរំលឹកណែនាំដល់មន្ត្រីនិងកងកម្លាំងសមត្ថកិច្ចជំនាញដែលប្រចាំការនៅច្រកទ្វារព្រំដែនអន្តរជាតិភ្នំជីគីឡូ13មន្ត្រីកយឬមន្ត្រីដែលពាក់ព័ន្ធទាំងអស់នៃស្រុកសំពៅលូនត្រូវមានសាមគ្គីភាពនិងកិច្ចសហការក្នុងការបំពេញការងារឲ្យបានល្អត្រូវបន្តពង្រឹងនៅកិច្ចសហប្រតិបត្តិការជាមួយភាគីថៃអនុវត្តតាមអ្វីដែលភាគីកម្ពុជាថៃបានឯកភាពគ្នាកន្លងមកកាលពីចុងខែកញ្ញាឆ្នាំ2022កន្លងទៅថ្មីៗនេះភាគីកម្ពុជាថៃនៃខេត្តទាំងពីរបាត់ដំបងស្រះកែវក្នុងការពង្រឹងកិច្ចសហការត្រួតពិនិត្យការធ្វើដំណើរឆ្លងដែនដើម្បីទប់ស្កាត់ការលួចឆ្លងដែនខុសច្បាប់ថែមទាំងបានកំណត់យកច្រកទ្វារព្រំដែនអន្តរជាតិបានខៅដិនប្រទេសថៃនិងច្រកទ្វារព្រំដែនអន្តរជាតិភ្នំជីគីឡូ13ក្នុងភូមិសាស្ត្ររបស់ស្រុកសំពៅលូនខេត្តបាត់ដំបងសម្រាប់បញ្ជូនទទួលពលករកម្ពុជាដែលមានបំណងធ្វើដំណើរត្រឡប់ទៅប្រទេសរបស់ខ្លួនវិញគូបញ្ជាក់ថាតាមប្រកាសរបស់ក្រសួងមហាផ្ទៃស្ដីពីការផ្លាស់ប្តូរនិងប្រគល់ភារកិច្ចជូនមន្ត្រីរាជការបានសម្រេចផ្លាស់ប្តូរលោកនាងចន្ទរាឋានន្តរស័ក្តិឧត្តមមន្ត្រីថ្នាក់លេខ5ពីប្រធានទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិភ្នំជីគីឡូ13ឲ្យមកបម្រើការងារនៅអង្គភាពដើមវិញនឹងត្រូវបានប្រគល់ភារកិច្ចជូនលោកខុងយ៉ាត់លួងឋានន្តរស័ក្តិអនុមន្ត្រីថ្នាក់លេខ4ឲ្យមកកាន់មុខតំណែងជាប្រធានទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិភ្នំជីគីឡូ13ស្រុកសំពៅលូនខេត្តបាត់ដំបងអាណត្តិបំពេញភារកិច្ចរបស់លោកខុងយ៉ាត់លួងមានរយៈពេល2ឆ្នាំនៅពេលចប់អាណត្តិរដ្ឋបាលខេត្តបាត់ដំបងត្រូវលើកសំណើសុំផ្លាស់ប្តូរឬបន្តអាណត្តិមកក្រសួងមហាផ្ទៃដើម្បីពិនិត្យសម្រេចប្រិយមិត្តទូរទស្សនិកជនជាទីគោរពវិស័យធំធំ3ជ្រោងសេដ្ឋកិច្ចខេត្តកំពតឲ្យងើបឡើងវិញក្រោយពេលបើកប្រទេសបន្ទាប់ពីវិបត្តិ COVID-19
មន្ត្រីជំនាញមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តកំពតបានវិដំឡៃលើទិដ្ឋភាពសង្គមសេដ្ឋកិច្ចខេត្តនេះថាចាប់ផ្ដើមងើបឡើងវិញបន្តិចម្ដងៗហើយក្រោយបើកប្រទេសឡើងវិញបន្ទាប់ពីវិបត្តិជំងឺឆ្លងកូវីដ-19ជាសកលដោយសារខេត្តនេះមានទីតាំងភូមិសាស្ត្រអំណោយផលសម្បូរធនធានធម្មជាតិមានសក្តានុពល ហើយបច្ចុប្បន្នគេឃើញវិស័យធំៗ3កំពុងមានចលនាល្អជ្រោងដល់ដង្ហើមសេដ្ឋកិច្ចខេត្តឲ្យរឹងមាំឡើងវិញប្រធានមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តកំពតលោកយិនប៊ុនអានបានប្រាប់ឲ្យដឹងថាបើតាមលទ្ធផលនៃការធ្វើទិដ្ឋភាពសង្គមសេដ្ឋកិច្ចនិងការវិភាគភាពខ្លាំងភាពខ្សោយឱកាសនិងការគម្រាមកំហែង SWOT ដើម្បីកំណត់សក្តានុពលនិងបញ្ហាប្រឈមក្នុងកិច្ចអភិវឌ្ឍឆ្នាំ2022នេះបានបង្ហាញថាក្រោយរដ្ឋាភិបាលបានបើកប្រទេសឡើងវិញបន្ទាប់ពីមានវិបត្តិជំងឺឆ្លងកូវីដ-19ជាសកលខេត្តកំពតមានឱកាសច្រើនក្នុងការស្ដារសេដ្ឋកិច្ចរបស់ខ្លួនឲ្យងើបឡើងវិញដោយសារខេត្តនេះមានភូមិសាស្ត្រអំណោយផលនិងសម្បូរដោយធនធានធម្មជាតិ ដ៏មានសក្តានុពលលោកបានបញ្ជាក់ថាទោះបីកម្ពុជាក៏ដូចជាខេត្តកំពតកំពុងទទួលរងឥទ្ធិពលអវិជ្ជមានពីសង្គ្រាមពាណិជ្ជកម្មរបស់ប្រទេសមហាអំណាចអាមេរិកចិននិងឥទ្ធិពលកូវីដ-19ក៏ពិតមែនប៉ុន្តែបច្ចុប្បន្នគេសង្កេតឃើញវិស័យធំៗ3បានដើរតួនាទីសំខាន់ក្នុងការជួយសេដ្ឋកិច្ចខេត្តកំពតឲ្យងើបឡើងវិញ ក្នុងនោះមាន1វិស័យឧស្សាហកម្មកសិកម្មខេត្តកំពតមានរោងចក្រផលិតស៊ីម៉ង់ 4 កន្លែងដែលផលិតស៊ីម៉ង់បាន 7 លានតោនក្នុងមួយឆ្នាំមានរោងចក្រកាត់ដេរនិងរោងចក្រដេរស្បែកជើង 9 កន្លែងមានសហគ្រាសធុនតូចមធ្យមនិងធំសរុបទាំងអស់ 379 កន្លែងដែលមានកម្មករនិយោជិតជាង 20,000 នាក់ ខេត្តកំពតក៏មានសក្តានុពលក្នុងការផលិតអំបិលដំណាំម្រេចទុរេនការប្រមូលផលនេសាទទឹកសាបនិងទឹកប្រៃរង្វង់ 2.50,000 តោនក្នុងមួយឆ្នាំហើយការងារធ្វើស្រែចម្ការក្នុងឆ្នាំនេះរំពឹងថាទទួលបានផលល្អព្រោះមានទឹកភ្លៀងធ្លាក់តាំងពីដើមឆ្នាំហើយមកដល់ពេលនេះគ្មានការជន់លិចដោយខេត្តដទៃទៀត 2 វិស័យទេសចរ បច្ចុប្បន្នខេត្តកំពតកំពុងមានកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិស្ទើរស្មើពេលមុនផ្ទុះជំងឺ COVID-19 ខណៈដែលខេត្តនេះមានរមណីយដ្ឋាននិងកន្លែងទេសចរកើនឡើងដល់ 31 កន្លែងក្នុងនោះមានទាំងរមណីយដ្ឋានប្រវត្តិសាស្ត្ររមណីយដ្ឋានធម្មជាតិនិងរមណីយដ្ឋានកែច្នៃខេត្តកំពតមានទាំងតំបន់ភ្នំទឹកជ្រោះទឹកធ្លាក់តំបន់ឆ្នេរ ផ្លែឈើគ្រប់ប្រភេទនិងគ្រឿងសមុទ្ររសជាតិឆ្ងាញ់អាចទាក់ទាញអ្នកវិនិយោគជាច្រើនឲ្យមកធ្វើការវិនិយោគអភិវឌ្ឍជាហូរហែទី 3 វិស័យអចលនទ្រព្យដោយសារខេត្តកំពតមានដៃព្រែកតភ្ជាប់ពីតំបន់ជួរភ្នំបូកគោហូរកាត់កណ្ដាលក្រុងកំពតទៅសមុទ្រដែលផ្ដល់សក្តានុពលទីតាំងភូមិសាស្ត្រល្អមានខ្យល់ជំនោររំហើយតែមិនស្អិត អំណោយផលដល់ការវិនិយោគលើវិស័យអចលនទ្រព្យសម្រាប់ធ្វើការអភិវឌ្ឍដូចជាដីឡូផ្ទះល្វែងបូរីវីឡាសំណង់ខ្ពស់ខ្ពស់បឹងកាឡូរីសតផ្ទះសំណាក់សណ្ឋាគារនិងផ្ទះលំហែផ្ដល់ជូននៅផាសុកភាពល្អលោកប្រធានមន្ត្រីបានបញ្ជាក់ថាបើពេលណាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែន សង្គ្រាមពាណិជ្ជកម្មរវាងប្រទេសមហាអំណាចនិងជំងឺកូវីដ-19នៅលើពិភពលោកកាន់តែធូរស្បើយសេដ្ឋកិច្ចខេត្តកំពតនឹងហក់ឡើងកាន់តែខ្ពស់ ទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនាកម្មវិធីផ្សាយដែលមានជាបន្តបន្ទាប់ខណៈនេះខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា